យើងគិតថាការបើកប្រាក់តាមប្រព័ន្ធ Digital ហ្នឹងគឺពិតជាមានអត្ថប្រយោជន៍ទាំងបងប្អូនកម្មករនិយោជិតក៏ដូចជាខាងនិយោជកដែរទីមួយគឺវាសុវត្ថិភាពទីពីរវាលឿនគឺមិនចាំបាច់នាំលុយទាំងអស់ហ្នឹងទៅដល់ក្នុងផលិតកម្មប្រាំមិនចាំបាច់ឲ្យបងប្អូនកម្មករកម្មការិនីនៅរងចាំក្នុងការបើកប្រាក់ឈ្នួលចំណាយពេលថ្ងៃបើកប្រាក់ឈ្នួល1ម៉ោងទៅកន្លះម៉ោងបាទអាហ្នឹងគឺជាចំណុចត្រួសត្រាសបើយើងនិយាយអំពីសារៈសំខាន់ឬមួយក៏អត្ថប្រយោជន៍ទៅលើបងប្អូនកម្មករនិយោជិតវិញទីមួយគឺគាត់កាន់តែមានការយល់ដឹងកាន់តែច្បាស់ទាក់ទងជាមួយនឹងការប្រើប្រាស់ឬមួយក៏គាត់កាន់តែមានការយល់ដឹងកាន់តែទូលំទូលាយទាក់ទងជាមួយនឹងសេវាកម្មប្រព័ន្ធធនាគារទីពីរគាត់អាចគ្រប់គ្រងនៅហិរញ្ញវត្ថុរបស់គាត់ហ្នឹងគឺបានល្អទី3ការដែលថ្ងៃបើកប្រាក់ឈ្នួលហ្នឹងគឺគាត់មិនចាំបាច់ទៅតម្រង់ជួរគាត់មិនចាំបាច់បារម្ភថាអូលុយអញបើកមកតិចលុយក្លាយក្លាយឬមួយក៏ប្រាក់ឈ្នួលអញបើកមកមានប្រឡាក់អីអត់ទេ។